សួស្តីអ្នកនរសមណាសួស្តីអ្នកនរគ្នាខ្ញុំឈ្មោះសេសុធាហ៎សុភ័ក្រណាសួស្តីអ្នកនរគ្នាខ្ញុំឈ្មោះសេសុធាមកអាប៉ុន record ហើយជំពះសិនជំរាបសួរអ្នកនរគ្នាខ្ញុំបាទឈ្មោះសេសុធាជានិស្សិតឆ្នាំទី1មកពីមហាវិទ្យាល័យព័ត៌មាននិងគមនាគមន៍នៃសាកលវិទ្យាល័យកម្ពុជាខ្ញុំបានជ្រើសរើសជំនាញ media នៅក្នុងសាកលវិទ្យាល័យកម្ពុជាដោយសារតែខ្ញុំចាប់អារម្មណ៍លើវិស័យផលិតនាឡិកាវិស័យផលិតមាតិកាការថតរូបការផលិតវីដេអូនិងការតាក់ទងគ្នាតាមប្រព័ន្ធ digital ដោយអ្នកទាំងអស់គ្នាដឹងហើយវិស័យ media ជាវិស័យមួយដែលកំពុងតែពេញនិយមខ្លាំងនៅក្នុងប្រទេសកម្ពុជាយើងដែលវាបានបម្រើការដល់វិស័យព័ត៌មានវិស័យទំនាក់ទំនងខាត់ហ្នឹងផ្លេចប្រោ